សួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំចង់បង្ហាញឡានៅក្នុងឃ្លាំងបន្តិចបាទជាប្រភេទឡានទួយទួយឬក៏ជាប្រភេទមីនីខាបាទដែលយើងមានច្រើនបាទដូចជាតូយតាវីតបាទតូយតាវីតយើងមានឆ្នាំ2009 2គ្រឿងហើយនឹងឆ្នាំ2010 1គ្រឿងហើយឥឡូវយើងមានច្រើនទៀតបាទដូចជាប្រភេទគៀមមួយនេះក៏យើងមានច្រើនដែរហើយថ្ងៃនេះខ្ញុំយកអាប៉ូលឿងមួយនេះដើម្បីបង្ហាញជូនទៅកាន់ពុកម៉ែបងប្អូនអ្នកគ្នាបាទដោយសារតើវាស្អាតមែ
smart key. សម្រាប់តូយតាវិតគឺវាមកភ្ជាប់ជាមួយនឹងកំពងសវត្ថិភាពចំនួន8ហើយសម្រាប់ការប្រើប្រាស់ការបកបរនៅក្នុងក្រុងអីគឺវាស្រួលមែនតើបាទអត់ពិបាករកកន្លែងចតទេបាទរូបរាងទូចលឹងហើយខាងក្នុងគឺយើងអាចអង្គុយបាន5នាក់ ប្រភេទរថយន្តនេះគឺវាC38មែនតើបាទការបើកបរ100កន្លោអីគឺវាC ប្រហែលជា4ទៅ6លីត្រទេដោយសារតែរូបរាងវាតូចទី1ហើយទី2គឺវាមានម៉ាស៊ីនតែ3ស៊ីឡាំងទេបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ត្រូវការរថយន្តខ្នាតតូចសម្រាប់ការប្រើប្រាស់នៅក្នុងក្រុងទុកដកកូនទៅរៀនឬក៏សម្រាប់បងបងដែលគាត់ទិញទុកដឹកសក់វែងលំហែតាមមាត់ទន្លេល្ងាចល្ងាចអីគឺបងប្អូនអាចអញ្ជើញមកមើលបាន ដោយសារតែនៅក្នុងឃ្លាំងគឺយើងមានជម្រើសច្រើនបាទយើងមានច្រើនពណ៌ច្រើនក្លិនហើយនិងច្រើនរសជាតិ